ទៅជាងគេតាមគេចឹងណាគុញគុញវានេះប៉ាន់តិចខាំប៉ាន់តិចខាំដែរមួយខ្ញុំដាក់លើស្លោកទៅខាងដែរស្លាញ់នេះទេស្លាញ់ណាចំណាយកន្លងលើសាដៃវាធួងហើយវាធួងទៅកម្មហ្នឹងហើយនេះវានេះដែរណាខោយូរអត់តោចឹងថាមិនទេ